ជួសជុលកំណត់ផ្លូវជាតិលេខ 78C អូជុំវិនស័យប្រវែង 2800 ម៉ែត្រពីគ្រួក្រហមមកក្រាលកៅស៊ូ DBST សម្រាប់ឆ្នាំ 2026 ខេត្តរតនគិរីកំណត់ផ្លូវគ្រួក្រហមចំណុចភ្ជាប់ពីភូមិកាឡៃ1ទៅភូមិកាឡៃ2ប្រវែង 2800 ម៉ែត្រទទឹង 7 ម៉ែត្រស្ថិតក្នុងភូមិកាឡៃឃុំកាឡៃស្រុកអូជុំខេត្តរតនគិរីត្រូវបានអាជ្ញាធរខេត្តសម្រេចឲ្យមន្ទីរសាធារណការនិងដឹកជញ្ជូនទទួលរ៉ាប់រងសាងសង់ដោយពីគ្រួក្រហមមកក្លាយជាផ្លូវក្រាលកៅស៊ូប្រភេទ DBST 2ជាន់សម្រាប់ឆ្នាំ 2026 ដ៏ខ្លីខាងមុខនេះដើម្បីបម្រើឲ្យផលប្រយោជន៍រួមរបស់ប្រជាពលរដ្ឋក្នុងស្រុកអូជុំនិងស្រុកវិនស័យក្នុងវិស័យការដឹកជញ្ជូនកសិផលផ្សេងៗដែលប្រមូលផលទៅកាន់ទីផ្សារក្រុងបានលុងក៏ដូចជាការងាយស្រួលក្នុងការដឹកសម្ភារៈឧបភោគបរិភោគនិងសម្ភារៈសំណង់ដែលផ្គត់ផ្គង់ដល់ជីវភាពរស់នៅប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋប្រចាំថ្ងៃពិធីនេះមានការអញ្ជើញចូលរួមពីឯកឧត្តមញ៉ាំសំអឿនអភិបាលនៃគណៈអភិបាលខេត្តរតនគិរីនិងលោកជំទាវដើម្បីបើកការដ្ឋានជួសជុលនាព្រឹកថ្ងៃពុធ13កើតខែមិគសិឆ្នាំម្សាញ់សប្បស័កពុទ្ធសករាជ2569ត្រូវនឹងថ្ងៃទី3ខែធ្នូឆ្នាំ2025នេះតទៅឯកឧត្តមសាយសមៀនប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនបានអានសន្ទរកថាប្រកបដោយអត្ថន័យយ៉ាងក្បោះក្បាយជូនអង្គពិធីបើកការដ្ឋាននៃការចាប់ផ្ដើមសាងសង់តាំងពីដើមរហូតដល់បញ្ចប់ដោយត្រូវប្រើរយៈពេលវែងបន្តិចដូចជាការគៀត្រាសេជីកប្រឡាយសងខាងផ្លូវការរៀបថ្មមិចគ្រឹះក្រោមពីជាន់ឯកឧត្តមបញ្ជាក់ថាពេលក្រាលកៅស៊ូរួចសូមដាក់ផ្លាកផ្នែកកង្កែបវាយបន្ទាត់គំនូកបែងចែកទ្រង់ផ្លូវនិងបង្គោលចំណាំផ្លាកជាដើមជាចុងក្រោយឯកឧត្តមមន្ទីរសូមការយោគយល់ដល់ពុកម៉ែបងប្អូនដែលរស់នៅអមសងខាងផ្លូវចូលរួមសហការចំពោះផលប៉ះពាល់ផ្សេងៗខណៈកំពុងបើកការសាងសង់ជាពិសេសសូមឲ្យចូលរួមថែទាំនិងការពារផ្លូវឲ្យបានគ្រប់គ្នាកុំដឹកលើសទម្ងន់ឲ្យខូចខាតទ្រព្យសម្បត្តិរបស់ជាតិយើងទាំងអស់គ្នានិងសូមចូលរួមគោរពច្បាប់ចរាចរណ៍កុំបើកបរវ៉ាចែងគ្នានិងប្រើប្រាស់ល្បឿនលឿននោះជាដើមលាក់នឹងលាក់ឯកឧត្តមញ៉ាំសំអឿនមានប្រសាសន៍ផ្ដាំផ្ញើដល់ពុកម៉ែបងប្អូនដែលប្រើប្រាស់ផ្លូវលេខ 78 សេមខ្សែនេះជារៀងរាល់ថ្ងៃនិងគ្រប់ពេលវេលានោះសូមប្រកាន់ភ្ជាប់ទៅការគិតគូរពីសុវត្ថិភាពក្នុងការធ្វើដំណើរចុះឡើងកុំប្រើប្រាស់ល្បឿនលឿនសូមពាក់មួកសុវត្ថិភាពការដឹកជញ្ជូនកុំលើសទម្ងន់ដូចជាការដឹកខ្សាច់ថ្មនោះជាដើមឯកឧត្តមអភិបាលខេត្តបន្តថាសម្រាប់ផ្លូវលេខ 78 សេននេះវាពិតជាបម្រើឲ្យផលប្រយោជន៍ដល់ស្រុកអូជុំនិងស្រុកវិនស័យរួមជាប្រជាជនក្នុងឃុំកាឡៃនិងឃុំអូជុំនេះតែម្ដងដែលត្រូវតភ្ជាប់ពីស្រុកអូជុំទៅស្រុកវិនស័យនិងទៅកាន់ស្រុកសៀមប៉ាងខេត្តស្ទឹងត្រែងផ្លូវនេះជាបំណងប្រាថ្នារបស់ពុកម៉ែបងប្អូនដែលទទឹងរង់ចាំជាយូរទសវត្សរ៍មកហើយឯកឧត្តមថាដើម្បីដំណើរការជួសជុលផ្លូវនេះឲ្យទទួលបានជោគជ័យស្នើដល់បងប្អូនប្រជាពលរដ្ឋទាំងអស់មេត្តាជួយសហការកុំដឹកជញ្ជូនសំពីងសំពងនិងដឹកគ្រួសថ្មខ្សាច់ដោយធ្វើការវេចខ្ចប់ឲ្យបានត្រឹមត្រូវពិសេសអាជ្ញាធរដែនដីនៃស្រុកទាំងពីរមេត្តាផ្សព្វផ្សាយឲ្យបានទូលំទូលាយដល់ប្រជាពលរដ្ឋរបស់ខ្លួនដែលរស់នៅតាមបណ្ដោយផ្លូវចូលរួមសហការសម្របសម្រួលរាល់បញ្ហាដែលប៉ះពាល់ដល់ផលប្រយោជន៍របស់បងប្អូនប្រជាពលរដ្ឋឆ្លៀតក្នុងឱកាសនេះផងដែរឯកឧត្តមញ៉ាំសំអឿនបានលើកឡើងថាស្របទៅនឹងស្ថានភាពនៃសុខសន្តិភាពនិងស្ថិរភាពនយោបាយដែលប្រទេសជាតិនាពេលបច្ចុប្បន្នកត្តាសន្តិសុខសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សង្គមជាបុរិយលក្ខខណ្ឌដ៏ចាំបាច់និងអាទិភាពបំផុតដែលទាមទារឲ្យយើងត្រូវរួមគ្នាធានាឲ្យបាននៅកត្តាសុខសន្តិភាពស្ថិរភាពនយោបាយ
និងសន្តិសុខសណ្ដាប់ធ្នាប់សង្គមនេះជាមូលដ្ឋានគ្រឹះសម្រាប់ការអភិវឌ្ឍប្រទេសជាតិដូច្នេះអាជ្ញាធរនៅតាមមូលដ្ឋានក្រុងស្រុកឃុំសង្កាត់ត្រូវបង្កើនការផ្សព្វផ្សាយនិងអប់រំប្រជាពលរដ្ឋសំខាន់ចំពោះសិស្សានុសិស្សពីច្បាប់ចរាចរណ៍និងគ្រឿងញៀននិងក្តាប់ឲ្យបាននៅរាល់សភាពការនានាដែលកើតមាននៅតាមភូមិឃុំក្នុងដែនសមត្ថកិច្ចខ្លួនដើម្បីធ្វើការដោះស្រាយឆ្លើយតបឲ្យបានទាន់ពេលវេលាក្នុងនោះត្រូវចុះផ្សព្វផ្សាយផ្ទាល់តាមក្នុងផ្ទះប្រជាពលរដ្ឋអំពីគោលនយោបាយភូមិឃុំមានសុវត្ថិភាពដើម្បីស្ដាប់កង្វល់និងសំណុំពរនានាពីប្រជាពលរដ្ឋនិងរួមគ្នាដោះស្រាយសូមបញ្ជាក់ថាបើតាមការលើកឡើងរបស់លោកសាយសមៀនប្រធានមន្ត្រីសាធារណការនិងដឹកជញ្ជូនខេត្តរតនគិរីគម្រោងជួសជុលផ្លូវលេខ 78C ប្រវែង 2,800 ម៉ែត្រនិងទទឹង 7 ម៉ែត្រពី PK 125/900 ដល់ PK 128/700 ជាប្រភេទគ្រឹះថ្មមិចនិងក្រាលកៅស៊ូ2ជាន់ DBST មាន2កន្លងដោយប្រើប្រាស់កញ្ចប់ថវិកាជាតិតាមរយៈក្រសួងសាធារណការនិងដឹកជញ្ជូននិងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជួសជុលដោយមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តរតនគិរីតាមកិច្ចសន្យាដែលបានកំណត់ក្នុងគម្រោងឆ្នាំ 2026